បាទសួស្តីបងប្អូនដែលស្រឡាញ់វិស័យ RC ក៏ដូចជាបងប្អូនដែលចូលចិត្តកែច្នៃអឺថ្ងៃនេះខ្ញុំបង្ហាញកន្លែងធ្វើការខ្ញុំតិចហើយនឹងរបស់របរមួយចំនួនបើសិនបើបងប្អូនត្រូវការឬក៏ចាប់អារម្មណ៍នៅក្នុងការធ្វើបងប្អូនអាចតាក់ទងមកបានអញ្ចឹងខ្ញុំមានតុមួយតុហ្នឹងធ្វើខ្លួនឯងទេហើយយើងដាក់អានេះប្រូស៊ីម៉ង់នេះគឺជាពុំអត់តាមបានធ្វើពុំឡាននេះ អញ្ចឹង background ខ្ញុំជាទូទៅខ្ញុំប្រាប់ពួកខ្មៅដោយសារខ្ញុំធ្វើប្រភេទ DIY ខ្ញុំតនេពេលយប់អញ្ចឹងទៅខ្ញុំធ្វើ background ខ្មៅដើម្បីប្រចាំងភ្លើងទៅវាមើលទៅវាឃើញ project យើងច្បាស់ឃើញ object យើងច្បាស់អញ្ចឹងនេះអំពូលចឹងកែច្នៃវានេះដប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 ថ្នាំស្អីទេភ្លេចបាត់ហើយហ្នឹងហើយហើយខាងក្នុងហ្នឹងមានអំពូលហើយយើងស្រោបក្រដាសក្រដាសក្រដាសនំវាចាំងចាំងយើងស្រោបវាហ្នឹងហើយបាទយើងធ្វើការយើងអញ្ចឹងនេះព្រីកាលមុនខ្ញុំធ្វើប្រភេទ DIY ខ្ញុំកែច្នៃឡានពីឈើពីអីណាធ្វើទូកធ្វើអីអីខ្ញុំធ្វើពេលច្រើនធ្វើពេលយប់ធ្វើនៅនេះតែសារឥឡូវចាប់ដើមធ្វើប្រភេទ RC វិញណោះទៅធ្វើនៅក្រៅពោះហុយហុយពេកហ្នឹងហើយមានតុកមួយយើងអង្គុយធ្វើទៅហ្នឹងហើយអញ្ចឹងអឺខ្ញុំថតជាមួយនឹងកាមេរ៉ានេះ Sony A6000 បាទមានអញ្ចឹងហើយខ្ញុំដាក់វានៅនេះហើយអាកាមេរ៉ាមួយនេះគឺសម្រាប់ថតពីប្លង់បាទនេះថតប្លង់ខាងលើដាក់ទូរស័ព្ទប៉ុន្តែទូទៅមិនសូវបានដាក់ទេប៉ុន្តែយើងធ្វើទុកកន្លែងនេះដាក់ប៊ិចដាក់ទូរវីដាក់អីបាទដកចេញទៅក្រៅអស់ហើយហ្នឹងហើយអញ្ចឹងអានេះគឺជារបស់មានហ្វឺតមានថ្មមានប្រទេសបោតបត remote ហើយមានស្អីស្អីច្រើនបាទមាននេះរិញរិញមានតាមទំហំវានេះតេលេបជានេះម៉ូទ័រស្វានទ័រស្វានទូចហ្នឹងយ៉ានេះឈើឈើប្រទេសប្រទេសឈើការ៉េមហ្នឹងនេះគ្រឿង GoPro នេះកាវវិទ្យាសាស្ត្រហើយនឹងសិតរសួរនេះពុំនេះខ្ចៅអានេះគឺប្រឡុងហើយនឹងចខិតហើយនឹង ESC មួយគ្រាប់នេះកាសអានេះខ្ចៅដែរនេះថ្មបាទនេះហ្គាអានេះគ្រឿងម៉ូទ័រស្វាននេះម៉ូទ័របាទម៉ូទ័រហើយទៅលឿងលឿងហ្នឹងខ្ញុំលើសល់ប្រហែលជា30គ្រាប់ទេមិនដល់30ដូចជា20ជាងហ្នឹង20ជាងហើយនេះគឺជាម៉ូទ័រដែលក្រងធ្វើ excavator ប៉ុន្តែអត់បានធ្វើនេះវាអត់តអត់តហើយឡានហ្នឹងប៉ុងប៉ុងដែលខ្ញុំថាលក់30ដុល្លារហ្នឹងឥឡូវនេះទុកប្រើវិញខ្ញុំលក់30នេះតម្លៃដើមខ្ញុំទិញមក30ដុល្លារមានប៉ុង3មានកលេយកទៅចាប់ទៅជាមួយសាក់ស៊ីជាមួយកាពះលេងបាន scale 1.16បាទនេះ motor motor នេះវាកម្លាំងវាអឺប្រហែលបាដែរខ្ញុំភ្លេចបាត់ហើយអឺ6.8បាបាទ6.8បាហ្នឹងបើសិនយើងធ្វើបូមវាអាចយកបានខ្ទង់60គីឡូប៉ុន្តែ motor នេះគឺ motor លាងម៉ូតូលាងអីទេបាញ់ទឹកផ្សែងបាញ់ចំហាយទឹកបាញ់អីហ្នឹងហើយអញ្ចឹងមានប៉ុណ្ណឹងហើយនេះកាវបិទនេះកង់អញ្ចឹងបងប្អូនបើសិនជាចង់បាននៅឧបករណ៍ណាមួយបងប្អូនអាចតាក់ទងបានតម្លៃធូរថ្លៃទេហ្នឹងហើយពលឥឡូវទុកវាទុកចោលយូរនេះអត់ទាន់បានធ្វើរវល់ធ្វើ RC ហ្នឹងហើយអញ្ចឹងកន្លែងខ្ញុំធ្វើការមានប៉ុណ្ណឹងនេះប្រអប់ដាក់ស្អីអីទៀតសង្ឃឹមថាបងប្អូនអាចយល់ពីកន្លែងនិងរបៀបដែលធ្វើការរបស់ខ្ញុំអញ្ចឹង របស់របរហ្នឹងគឺថាខ្ញុំទិញចូលច្រើនដែរមានទាំងពីប្រដាប់វាស់ប្រដាប់អីចឹងណាហ្នឹងហើយ OK វីដេអូនេះមានប៉ុណ្ណឹងបងប្អូនដែលត្រូវការអាចទំនាក់ទំនងមកបានខ្ញុំព្យាយាមដាក់ link ដាក់ link Facebook នៅក្នុង description ឲ្យបងប្អូនចុចពីព្រោះនៅក្នុង comment ពេលដែលបងប្អូនសួរសុំ Facebook ខ្ញុំដាក់ទៅគឺអត់ឃើញទេវាដូចជាក្រុមហ៊ុន YouTube ហ្នឹងវាដូចជា block word ហ្នឹងមិនទេឆែកអត់ឃើញអញ្ចឹងខ្ញុំដាក់នៅក្នុង description វិញហើយឥឡូវនេះ channel របស់ខ្ញុំហ្នឹងគឺចំនួន subscribe ហ្នឹង 1K ជាងហ្នឹងហើយអរគុណផងដែរចំពោះការមើលហើយនិងការចុច subscribe របស់បងប្អូនអឺបើសិនជាមិនមិនតោះខុសអីទេខ្ញុំអាចជួយបងប្អូនបាន ជួយ share វីដេអូបងប្អូនបានឲ្យតែបងប្អូនជាអ្នកធ្វើប្រភេទវីដេអូកែច្នៃហើយអ្នកដែលទៅតែបង្កើតដបងដបងណាហ្នឹងហើយអ្នកដែលធ្វើ RC ឬក៏កែច្នៃអីផ្សេងផ្សេងហ្នឹងបងប្អូនអាចតាក់ទងខ្ញុំបានខ្ញុំរីករាយស្វាគមន៍នឹងធ្វើការ share វីដេអូបងប្អូនដើម្បីកើនចំនួនម៉ោងចំនួន subscribe ហ្នឹងហើយអញ្ចឹងអត់បញ្ហាទេយើងជួយគ្នាទៅវិញទៅមកពួកយើងកាប់លុយទាំងអស់គ្នាហ្នឹងហើយកាប់លុយហ្នឹងអាស្រ័យលើបងប្អូនតិចនិចបងប្អូនបានបណ្ណាយកប៉ុណ្្នឹងទៅមិនមែនលុយខ្ញុំទេមែនទេហ្នឹងហើយ OK យើងជួយគ្នាទៅហ្នឹងហើយជួយគ្នាឲ្យគ្រប់គោលការណ៍ទៅអឺ channel នេះប្រហែលជាមួយអាទិត្យអីទៀតអាចគ្រប់គោលការណ៍ហើយពួកបាន3000ម៉ោងជាង2500ម៉ោងជាងហើយអញ្ចឹងមួយអាទិត្យទៀតអាចគ្រប់ហ្នឹងហើយអរគុណមែនតើចំពោះការទស្សនារបស់បងប្អូនចំពោះការគ្រប់គ្រងដូចគ្នាហ្នឹងហើយ OK បញ្ជាក់ម្ដងទៀតណាបងប្អូនដែលមានដែលដែលធ្វើប្រភេទវីដេអូ DIY ឬក៏ប្រភេទវីដេអូកែច្នៃផ្សេងផ្សេងធ្វើឡានទៅអីហ្នឹងបងប្អូនអាចតាក់ទងមកខ្ញុំបានខ្ញុំព្យាយាមជួយ share វីដេអូបងប្អូនណាហើយអ្នកដែលគ្រប់គ្រង channel ខ្ញុំកុំភ្លេចពេលដែលខ្ញុំ share ទៅជួយចុចមើលផងដើម្បីបានជាកម្លាំងចិត្តដល់ខ្ញុំហើយក៏បានជាកម្លាំងចិត្តដល់អ្នកធ្វើផងដែរពីព្រោះការងារហ្នឹងមិនមែនស្រួលទេហើយវាបានតិចនិចយើងបង្ហាញតិចនិចហើយយើងចែកម្លែកហើយយើងជួយគ្នាទៅវិញទៅមកក្នុងនាមជាកូនខ្មែរទាំងអស់គ្នាអរគុណសម្រាប់ការទស្សនា។